ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទាំងជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម បានចាំបងប្អូនប្រិមិត្តបាននៅចាំកតេបាទអូនផេងបាទបានទទួលការឧបត្ថម្ភការព្យាបាលដាក់លលីបាទដាក់លលីក្បាលថ្មីនេះពីអ្នកនាងស្រីអូនបាទម្ចាស់ប្រេនសម្រាប់ធម្មជាតិដែលត្រូវចំណាយទឹកប្រាក់ 6000 ដុល្លារជាងនេះជាងនេះទៅទៀតរូបនាងក៏បានយកប្រុសផេងបាទជាកូនចិញ្ចឹមម្នាក់ទៀតផង បាទជាមួយគ្នានេះថ្មីៗនេះតាមរយៈបណ្ដាញសង្គមបាទប្រុសផេងបានរៀបរាប់ថាខ្លួនបានជាសះស្បើយហើយបាទដែលធ្វើឲ្យមហាជនរំភើបចិត្តជំនួសជាខ្លាំងបាទរំភើបដែលជីវិតដែលធ្លាប់តែគិតថាមិនអាចវិលដូចដើមក៏ផ្លាស់ប្រែ 180 ដឺក្រេបែបនេះបាទប្រសិនបើងាកទៅមើលសភាពក្បាលរបស់ខ្លួនវិញបាទប្រផេងបានវិលត្រឡប់មកដូចដើមវិញបាទមកដូចនឹងមនុស្សធម្មតាដែលផ្នែកធ្លាប់ផតនោះបាទផ្នែកដែលធ្លាប់ផតនោះស្រាប់តែត្រឡប់មកពេញស្អាតដូចអ្នកដទៃបាទបានចឹងនៅក្នុងជីវិតប្អូនផេងបាទពេលដែលឃើញសភាពក្បាលខ្លួនបាទកាលពីនៅផតនោះបាទគឺគ្មានសង្ឃឹមថា បាទបានមកដោយដើមវិញទេបាទគាត់អត់មានសង្ឃឹមថាបានមកដោយដើមវិញទេបាទតែពេលនេះបាទយើងមើលសភាពលលាក្បាលគាត់ពេលនេះគឺបាទដូចជាមនុស្សធម្មតាបាទគឺស្មើស្អាតបាទគឺស្អាតជាងមុនផងបាទបាទអញ្ចឹងបងប្អូនផេងបាទពិតជាអរគុណបាទចំពោះបាទអ្នកនាងស្រីអូនបាទនឹងស្វាមីរបស់គាត់បាទដែលមានចិត្តធម៌បាទចិត្តធម៌ មែនតែនបាទបងប្អូនភ័យគោរពស្មើនឹងពុកម្ដាយរបស់គាត់បាទគឺមានគុណអ្នកមានគុណខ្លាំងមែនតែនដែលជួយជីវិតបងប្អូនភ័យហ្នឹងដោយរស់មសាទៀតបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច like share ចុច subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា